ត្រៀមហើយ1បាទ2 3បាទចាំមើលបានប្រមាណនាទីរាល់ថ្ងៃហើយចាំ10 30ដង20ដងទៅ30ដងយ៉ាងតិចហើយយ៉ាងណាយ100ម៉ែត្រ150ម៉ែត្របាទលើចុះក្រោមយកតុងគឺយករាល់ថ្ងៃបាទបាន2នាទីយកចូលបានយូរខ្លួនចាំចូលបាន5នាទីទៀតមើលតែយើងដាក់យូរទៅឈូយូរទៅវារឹងមាំទៅWhy?
ីទៀតអាបូនស៊ូឈួរតែ1នាទីបានបងបាទឥឡូវឈួរបាន5នាទីនេះបាទអញ្ចឹងខ្ញុំដល់5ទីកន្លះខ្ញុំយកវាទុកខ្ញុំបកកើតនឹងមានតិចម្ដងតិចម្ដងបាទទុកចៃយកទុកសិតមកវាធ្លាក់